ពី7មេត្រីនាំគ្នាជិះម៉ូតូមកប្លន់មាសបាទចងរៃអីប៉ះចំម្ចាស់ហាងជើងឯកបាញ់ពលាស់វិញផងផងផ្អើលរត់សឹងមិនតន់បាទមកកំពុងតែផ្ទុះនៅក្នុងការនៅតាមបណ្ដាញសង្គមជាថ្មីទៀតហើយបាទសម្រាប់ករណីចោរប្លន់ហាងមាសមួយកន្លែងនៅប្រទេសថៃបាទដែលអ្នកសោយធំគឺជាក្រុមចោរបាទប្រុសចូលមកប្លន់ប៉ះចំម្ចាស់ហាងចិត្តឆៅ ជើងអាចខាងបាញ់កំភ្លើងបាទបានបលះតបវិញផាំងផាំងធ្វើឲ្យចោលឆក់ហ្នឹងគឺធ្វើឲ្យចោលហ្នឹងគឺរត់បាទប្រាស់អាយុសឹងតែមិនតាន់បាទមកតាមព័ត៌មានបានដឹងថាករណីមួយនេះបានកើតឡើងនៅខេត្តតាប្រទេសថៃបាទដោយក្នុងឃ្លីបវីដេអូដែលគេបានចែកចាយបាននៅថ្ងៃទី8ខែធ្នូឆ្នាំ2022កន្លងទៅនេះ បានបង្ហាញឲ្យឃើញថាដំបងឡើយបាទមានចៅមួយក្រុមមានគ្នាចំនួន4នាក់បាទចិះម៉ូតូចំនួន2គ្រឿងប្រដាប់ដោយកំភ្លើងបានចុះមកស្រែកលោឡាបាញ់គំរាមនៅក្នុងហាងមាសបាទក្នុងបំណងដើម្បីប្លន់យកមាសប្រាក់ក្នុងហាងបាទមកគណៈពួកចៅកំពុងតែប្រតិបត្តិការបាទដោយមានអ្នកចាំមើលផ្លូវបាញ់គំរាមនិងអ្នកយកប្រដាប់ អឺមកកាត់ទូមាសបាទស្រាប់តែម្ចាស់ហាងបានទាញកំភ្លើងវែងរបស់ខ្លួនមកបាញ់តតលវិញມັນប្រណ័យដៃបាទធ្វើឲ្យក្រុមចោរនឹងភ័យស្លន់ស្លោរត់ចេញពីហាងសឹងតែមិនតនបាទម្ចាស់ហាងក៏នៅរះក្របដោយមិនដកដៃបាទក៏បានបាញ់ត្រូវចំជើងចោរមីក្របបាទធ្វើឲ្យដែករបោះដកដង្ហើមច្រិតនៅក្បែរហាងនេះតែម្ដងបាទ បាទដៃឡែកបាទតាមការសាក់សួររបស់មជ្ឈដ្ឋានដែលមានអាយុ46ឆ្នាំបាននឹងដឹងថាប្រុសតែបារំដល់បុគ្គលិកបាទកូនចៅដែលដើរចេញទៅខាងក្រៅហាងខ្លាចគេដើរមកវិញបាទមានគ្រោះថ្នាក់មួយយ៉ាងក៏ខ្លាចពួកវាបុកសម្រុកចូលមកដល់ក្នុងផ្ទះទៀតតើបខ្លួនក៏បានទាញកំភ្លើងតតលបែបនេះវិញបាទពលគឺក្នុងបំណងការពៀខ្លួននិងទ្របសម្បត្តិតែប៉ុណ្ណោះបាទ អរចំណែកកំភ្លើងដែលខ្លួនបានយកមកប្រើប្រាស់នេះបាទគឺបានទិញមកដោយស្របច្បាប់បាទលើព្រះនេះទៅទៀតខ្លួនក៏ធ្លាប់បានហាត់បាញ់កំភ្លើងមកបានស្ទាត់ជំនាញគួរសមដែរបាទធ្វើធ្វើឲ្យខ្លាបាទធ្វើធ្វើឲ្យខ្លាហានបាទសក់ចិត្តតទល់ដោយមិនរអអាបែបនេះបាទហើយយ៉ាងណាមិញប៉ូលីសក៏បានក្របួចចោលពីរអ្នករួចទៅហើយបាទដោយម្នាក់បានត្រូវរបួសដេកនៅនឹងក្បែរហាង បាទម្នាក់ទៀតត្រូវបានបាទចាប់បាទចាប់បាននៅក្នុងខណៈរត់ពីហាងមិនមិនដល់1គីឡូម៉ែត្រផងបាទហើយ like សម្រាប់ចៅជើងល្អពីអ្នកទៀតបាទប៉ូលីសកំពុងតែធ្វើការស្រាវជ្រាវដើម្បីចាប់ខ្លួនបន្តផងដែរបាទបាទអញ្ចឹងចៅមកក្រុមនេះបាទពិតជាសោយណាស់បាទលួចចំម្ចាស់ហាងដែលជាជើងអាចខាំងបាញ់កំភ្លើងបាទបាទអញ្ចឹងនាំគ្នារត់ស្ងតែចេញពីហាងមិនតន់បាទ ហើយក៏បានបាញ់ត្រូវជើងចៅម្នាក់ដែរបាទគឺដួលនៅខាងមុខហាងហ្នឹងតែម្ដងបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទក៏សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ